creire ga mui, roake hatan po, ju tiwi ju, bantop sai, ga bitai di ma pai se ha, nik banananta, gom topo tren, tom non go pomulam pod, gom to rusi, nau dan to le si im, non trok mui di kat ko, bapa ti rusi, jong tam bro pop na rait, nik gom topo tren, bantop plan spin a hai, dat spin tren flam kat te le si im, ne pikan tune, ne srok lo kos, dat puki, ne pini ait nan lam pod, gom topo rusi, mien pp ពួកអ្នកទឹកបីពួកអ្នកដែរមិនបានរត់ចេញដោយឆ្លងកាត់ស្ពីននោះបានក្តាប់ដែរស្ពីននោះត្រូវបំបែកបាញ់ប្រាច់អស់ទៅហើយនោះតាប្រភពដរៃនេះបញ្ជាក់ថានៅសល់តែ5គីឡូម៉ែត្រទៅប៉ុណ្ណោះកំតអ៊ុក្រែនរត់ចូលដល់ចំណុចប្រសពដែរនៅគីនោះកំតបរុស្ស៊ីកំពុងលាក់ខ្លួនតែនៅក្រាបនេះរុស្ស៊ីកំពុងតែបង្កើនការវាយលុកគឺសម្ដៅវាយរញ្ច្រានកំតអ៊ុក្រែនដែលចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគូផាំដែរដែលស្ថានភាពនៅពេលនេះគឺតានតឹងខ្លាំងបំផុតតែប្រសិនបើតបអ៊ុក្រែនបើការវាយប្រាដូចបាញ់ KPP ខាងកើតនេះខេត្តគូពេលនោះគឺកំតអ៊ុក្រែនអាចនឹងចាប់យកបានទីក្រុងអាប៉ាណាសូកាពីនោះហើយដែលកំឡុងបោះតរុស៊ីប្រមោប្រមវេទីនោះដែលសារទីពួកគេមិនអាចរត់ឆ្លងទន្លេឌីប្រូបានលុះហើយចាំចាំគឺថាត់នៅក្នុងការឡំពាត់របស់កំពាប់អ៊ុក្រែនអ្នកស្រាវជ្រាវម្នាក់មានឈ្មោះថាជាលិនអឺដែលមកពីវិទ្យាស្ថាន BILD បានអដង្ថាកំតអ៊ុក្រែនបានកំពេញស្ពានទីបៃរុតទៅហើយហើយថារុស្ស៊ីមានផែនការស្ថាបនាស្ពាននេះឡើងបន្ថែមតែតំណងតបអ៊ុក្រែនវាប្រដាច់ស្ពាននេះខាត់ទៀតស្ពានដែលឆ្លងកាត់ទន្លេស៊ីអ៊ីមនេះមានចំនួន3ស្ពានហើយអ៊ុក្រែនប្រកាសថាបានវាប្រដាច់ស្ពានទាំង3នេះអស់ហើយវាជាផ្លូវដ៏សំខាន់បំផុតក្នុងការឆ្លងកាត់ទន្លេនេះមុននឹងចូលដល់ទីក្រុងធំ2របស់ខើកនៅដែកទីក្រុងនោះខ្លះក្នុងដៃរបស់កងទ័ពអ៊ុក្រែនហើយជាមួយគ្រីនីប្រធានាធិបតីអ៊ុក្រែនវឡូឌីវីសឡាន់ស្គីបានអានថាកងទ័ពរបស់លោកបានចាប់បានទីប្រជុំជនដល់ទៅគិតមួយរយទីប្រជុំជននៅបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តគួរគីទីដែលអ៊ុក្រែនបកការវិលលោកការពីខេត្តទី6សេហាប្រធានាធិបតីអ៊ុក្រែនវឡូឌីវីសឡាន់ស្គីបានថ្លែងដូចនេះទៅកាន់កិច្ចប្រជុំមួយនៃក្រុមបេសកជនការទូតរបស់ប្រទេសអ៊ុក្រែននិងបេសកជនការទូតនៃបណ្ដាប្រទេសផ្សេងៗទីកាលពីខែទី19សីហាប្រធានាធិបតីអ៊ុក្រែនវឡូឌីមីសឡាន់ស្គីប្រកាសថាបាននិយាយពីផ្ទៃដីដែលអ៊ុក្រែនគឺតបអ៊ុក្រែនវិញកាត់កាប់បាននៅក្នុងកាត់គុកនោះគឺវិទ្យា1250គីឡូម៉ែត្រក្រឡាឥឡូវនេះលោកបញ្ជាក់ថាកងទ័ពអ៊ុក្រែនកំពុងតែពង្រឹងទីតាំងឈរជើងរបស់ខ្លួនលោកបញ្ជាក់ទៀតថាសកម្មភាពរបស់កងទ័ពអ៊ុក្រែននៅក្នុងខេត្តគុកនេះអាចត្រូវគេមើលឃើញថាជាកម្លាំងតស៊ូដ៏ខ្លាំងបំផុតដំណ័យនៃការតស៊ូរបស់ធម្មផុតក្នុងការរំដោះប្រជាជនចេញពីការជ្រៀតជ្រែករបស់រុស្ស៊ីលោកស្លាន់ស្គីក៏បានពន្យល់ផងដែរអំពីប្រព័ន្ធការខេត្តគុកនេះជាករណីចាំបាច់ដែលត្រូវធ្វើដូចនេះដើម្បីធ្វើឲ្យមានតុល្យភាពនៃការវាយបករបស់កងទ័ពអ៊ុក្រែនដែលទប់ទល់ករណីដែលរុស្ស៊ីលើកទ័ពជ្រៀតជ្រែកប្រទេសអ៊ុក្រែនលោកជឿថាអ៊ុក្រែនធ្វើដូចនេះគឺដើរជាន់បន្ទាត់ក្រហមរបស់ទីក្រុងមូស្គូហើយលោកស្លាន់ស្គីបញ្ជាក់ថាប្រមាណខែមុខនេះប្រជាជនជាច្រើននៅលើពិភពលោកពួកគេបានដឹងបានលឺអំពីផែនការរបស់អ៊ុក្រែនដែលត្រូវធ្វើយ៉ាងណាវាយបកវិញទោះតំបន់ណាក៏ដោយ។ไปเป็นเช
ាក់ថាទ័ពអ៊ុយក្រែនមានសមត្ថភាពក្នុងការការពារទីតាំងរបស់ខ្លួនហើយក៏មានសមត្ថភាពក្នុងការវាយលុកចូលក្នុងទឹកដីរបស់រុស្ស៊ីផងដែរលោកថាឥឡូវនេះកងទ័ពអ៊ុយក្រែនកំពុងតែរត់ខ្លាំងនៅក្នុងសមរភូមិខេតគុកនេះហើយទីតាំងខ្លះគឺកងទ័ពអ៊ុយក្រែនកំពុងតែវាយទប់ទល់នឹងការវាយបករបស់កងទ័ពរុស្ស៊ីផងដែរតែលោកបញ្ជាក់ថាកងទ័ពអ៊ុយក្រែននៅតែរត់បានចូលទីតាំងរបស់កងទ័ពរុស្ស៊ីមេបញ្ជាការកងទ័ពអ៊ុយក្រែនក៏ដំសេនីអេលេសាន់ស៊ីស្គីក៏បានថ្លែងថានៅក្នុងដំណាក់កាលនេះកងទ័ពរុស្ស៊ីបានបដិងការវាយបកវិញប៉ុន្តែកងទ័ពអ៊ុយក្រែននៅតែរត់ទៅមុខបានពីមួយថ្ងៃទៅមួយថ្ងៃអាចមាន1គីឡូម៉ែត្រទៅ3គីឡូម៉ែត្រលោកទទួលស្គាល់ថាកងទ័ពអ៊ុយក្រែនវាយរត់ក្នុងភាពយឺតនេះក៏ចាំពេលដែររុស្ស៊ីក៏បដិងវាយទប់ទល់វិញផងដែរប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានហៅកាលវាយលុករបស់កងទ័ពអ៊ុយក្រែនដែលវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីថាជាអំពើភេរវកម្មដែលរុស្ស៊ីមិនអត់អោនដាច់ខាតលោកបញ្ជាក់ថាទ័ពរុស្ស៊ីត្រូវតែវាយបកដើម្បីដេញទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់រុស្ស៊ីអល់បានតែយ៉ាងណាការដែលប្រភពមួយអានថាទ័ពរបស់អ៊ុយក្រែនកំពុងតែឡើងពាត់ទ័ពរុស្ស៊ីពីពីប៉ុណ្ណាទៅបីប៉ុណ្ណាដែលក្នុងសមរភូមិខាត់គូក្នុងទឹកដីរបស់រុស្ស៊ីនេះមិនទាន់មានប្រភពឯករាជ្យណាមួយឬបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីបញ្ជាក់បន្ថែមដូចនេះទេខណៈដែលសារព័ត៌មានដែលចុះផ្សាយនេះមិនបានធ្វើការផ្ទៀងផ្ទាត់តែក្រសួងការពារជរុស្ស៊ីលោកទីបាទទូជាអ៊ុយក្រែនកំពុងតែវាយលុកចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយតាមដំណឹងមកថាមានព្រៀបជាកងទ័ពរបស់រុស្ស៊ីនោះគឺនៅសមរភូមិរនបាភិកខាងកើតឯនោះគឺរុស្ស៊ីកំពុងតែមានព្រៀបជាកងទ័ពអ៊ុយក្រែនវិញផងដែររុស្ស៊ីបានវាយយកបានភូមិជាច្រើនបន្តទៀតនៅក្នុងខេត្តដូចញ៉ាក់ស្រោតដល់វាយបំបែកក្រុងដ៏ធំមួយទៀតផងរបស់ខេត្តនេះហើយគោលដៅដែលរុស្ស៊ីមកប្រមាថការវាយលុកខ្លាំងចូលដំណរនបាភិកខាងកើតប្រទេសគេថាមើលទៅរុស្ស៊ីកំពុងតែធ្វើឲ្យមានការតាក់ទាញមួយផងដែរថាបើខ្លួនគេទុនខ្សោយនៅក្នុងសមរភូមិខេត្តគោះទឹកដីរបស់ខ្លួនគឺត្រូវឲ្យខ្លាំងនៅក្នុងតំបន់ដុនបាសតែសូមជម្រាបថាសមរភូមិនៅតំបន់ដុនបាសខ្ទុះខ្លាំងវាមានរយៈពេល2ឆ្នាំចុងក្រោយមកនេះតំបន់នេះរុស្ស៊ីវាកាន់កាប់បានទឹកដីភាគច្រើនពីកងទ័ពអ៊ុយក្រែនតែមិនទាន់យកបានទាំងស្រុងនោះទេលើកទឹកដី 53,000 គីឡូម៉ែត្រការ៉ាលើខេត្តដូចយ៉ាងមួយឯលោកពូទីនដាក់បញ្ជាឲ្យរឹបអូសយកខេត្តនេះឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែនក្នុងអំឡុង6ខែក្នុងឆ្នាំ2024នេះឥឡូវហោះប្រយ៉ាពេត6ខែហើយខេត្តដូចញ៉ែកនៅតែខ្លាក់ក្នុងសមរភូមិយ៉ាងខ្លាំងគគុកនេះការវាយបករបស់កងទ័ពអ៊ុយក្រែនក្នុងសមរភូមិនេះរុស្ស៊ីត្រូវបានរៀបការមកថាបាត់បង់ទ័ពច្រើនលើលោកបាធីបនិងកងទ័ពអ៊ុយក្រែនសមរភូមិខេត្តដូចញ៉ែកមានទីតាំងខ្លះគឺបាត់បង់ទ័ពរត់ទៅ5000អ្នកគ្មានផងដែរដូចជានៅតំបន់បាក់មូតជាដៅដែរតំបន់នេះក្រុមធានស៊ីឈ្នួលបុកនឹងគ្រកសាការជាមួយក្រសួងការពាររបស់រុស្ស៊ីវាយកពីដៃកងទ័ពអ៊ុយក្រែនបានការពីខែឧសភាឆ្នាំ2023ប៉ុន្តែបានបាត់បង់ទ័ពយ៉ាងសម្បើមនៅជុំវិញតំបន់បាក់មូតរុស្ស៊ីក៏បាត់បង់ទ័ពយ៉ាងច្រើនផងដែរតែគេថាលោកពូទីនបានដាក់កំហិតឲ្យកងទ័ពរបស់លោកវាយកឲ្យបានខេត្តដូចនេះគឺនៅត្រឹមខែកក្កដាឆ្នាំ2024ឥឡូវនេះផុតខែកក្កដាទៀតទៅហើយនោះមកដល់ពេលនេះសង្គ្រាមរុស្ស៊ីឆ្លៀតពីយូក្រែនវាចូលដល់2ឆ្នាំ6ខែហើយសង្គ្រាមនៅតែផ្ទុះពេញទំហឹងនៅភាគខាងកើតប្រទេសអ៊ុយក្រែននិងតំបន់មួយចំនួននៅភាគខាងត្បូងនៃប្រទេសនេះទាំងកងទ័ពអ៊ុយក្រែននិងទ័ពរុស្ស៊ីប្រយុទ្ធគ្នាគ្មានលុះថ្លៃបណ្ដោះណាដូចទីចំពោះការដែលអ៊ុយក្រែនសម្រេចលើកទ័ពចូលលុបលុយទឹកដីរបស់រុស្ស៊ីនៅក្នុងតំបន់ខេតគុកមានការព្យាបាលខ្លះណាស់ចំពោះពួកតាមដានសង្គ្រាម
Jibisek Mironom Trabapu Pacham British Mironom Pacham British Ban Sapto Away that we cran I told Manupi Pantaiko Ban Prata Ulcran Project Bompar Pika Big Bottle Bahtorusi Howi Top Ulcran Matrani Klatna Knunkalam Port Arab Bakong Torusi Nuti